Bintang Bun Canta. PK นครราชสีมาประเทศไทยเจ้าบอยสสุภาพนาคุณมาพระกิจนักสายลุยไปไปบ่าวที่บุญร้องวันเคยตุนาการประกวดโดยต่อเติมบ่านี่กิจการประกวดกวนตระจิตตีมวยบ่าตักตีมวยบ่ากิจการปักเนื้อระเวียงกีฬากอทุนจันตะให้นักกีฬากอเจ้าบอยบ่าตักตีมวยเนี่ยน้องปีบ่าเพียร์เยี่ยมโดยจิตจะลองเนี่ยตะวินตะมาបាទទូបីជាធាក់ធាក់កំសើខ្លាំងទូបីជាវាយវាយកំសើជាប្រើកម្លាំងបាទធាក់ឆ្វេងថែមួយទៀតដោយចៅបយទៅលើចន្ទៈធាក់ស្ដាំមកយើងវិញសងទៅវិញចាក់ឆ្វេងថែមមួយទៀតស្ដាំមកជើងគាត់សងឲ្យចន្ទៈគាត់ស្ដាំវិញធាក់ស្ដាំថែមបាទក៏តែចន្ទៈរងបានទាំងគាត់រងបានទាំងធាក់បាទឆ្វេងមកដៃវាយចូលពោះវិញបាទចៅបួយរងអត់ជាប់ក៏តែបើប្រើកម្លាំងដៃខ្លាំងជាងនឹងទៀតបាទប្រហែលជាល្អមើលទៅគាត់គេអត់រងវាយឆ្វេងថែមស្ដាំគាត់ស្ដាំថែមមួយទៀតចាប់ជើងបានដឹងធ្វើអីប្រឡែងទៅវិញយ៉ាងតាមសងដោយចៅបួយវាយឆ្វេងម្ដាយយ៉ាងឆ្វេងគាត់ស្ដាំយ៉ាងឆ្វេងគាត់ស្ដាំទៀតយ៉ាងឆ្វេងគាត់ស្ដាំទៀតគាត់ស្ដាំសងវិញបើកាលពីប្រមាណសប្ដាហ៍មុនការប្រកួតគូទី1របស់ខ្ញុំបាទជាអ្នកអធិប្បាយបាទកីឡាករបង្គោលខៀវត្រូវបានកីឡាករបង្គោលក្រហមវ៉ែសឡប់បាទហើយក៏សួរគាត់ថាអូនណាមិនក៏វ៉ែប្រហែមិនមិញកម្លាំងដូចជាមានប្រៀបជាងគេបាទឲ្យគេវ៉ៃសឡប់វិញចាប់គាត់ឆ្លើយថាខ្ញុំឡៃតែកលៀបភ្នែកមើលឃើញបងឯងថាមាត់ពីចម្ងាយដល់ពេលបែបនេះទៅវិញតៃគេចូលមកដល់មុខខ្ញុំបាត់ខុសអ្នកអធិប្បាយទៀតបាទចលោគ្នាទៅមកទៅមកវាយឆ្វេងម្ដាយចូលគុំវិជាទាត់ស្ដាំរងជាប់ទាត់ឆ្វេងវិញម្ដងទាត់ស្ដាំមួយទៀតចាប់ជើងបានហើយក៏ដោលមួយជើងបាទខុសដល់អញ្ញាកណ្ដាលសម្រួលដល់ពីមកកណ្ដាលសង្វៀនប្រគួតចាំបន្តចាប់ទឹកទី1ទឹកទី2រងគូចូលដល់ទឹកទី2ហើយបាទសម្រាប់ចំនួនគ្នារវាងអ្នកទាំង2បាទចន្ទៈកីឡាកររបស់កម្ពុជាយើងបាទអ្នកប្រើកណ្ដាប់តៃគុណខ្មែរបាទរីឯកីឡាករថៃគឺកីឡាករចៅបយបាទវាយឆ្វេងថែមស្ដាំបាទចៅបយនឹងប្រហែលជាប្រែថាចៅភេទប្រុសបាទឬក៏ចៅប្រុសបាទអត់ទៅជំនាញភាសាថៃប្រមាណទេបាទតតាសួរលោកហេងសរ៉េតបាទវាយឆ្វេងម្ដាយអូយយើងទុនជើងទីបាទចៅបយក៏តែចាត់តាអត់ព្រមដើរចូលទៅវាយថែមណាស់ម្ដាយទៀតអីបាទកង់ទួលទៀតឆ្វេងម្ដាយវាយចូលពោះឆ្វេងម្ដាយវាយថែមវាយឆ្វេងពីដៃដល់ចន្ទៈគាត់ស្ដាំថែមទៀតវាយឆ្វេងចូលមុខវិញដល់ចៅបយវាយឆ្វេងទៅមកដល់ចូលវាយឆ្វេងថែមស្ដាំចូលទៅទៀតវិញដៃវាយចូលមុខវិញស្ដាំវាយសងវិញវាយស្ដាំវាយឆ្វេងដល់ចន្ទៈដ
ឲ្យវាឆ្វេងចូលមុខឆ្វេងវាយសងដល់ចៅបុយធាក់ជើងស្នាមមួយទាត់មកជើងឆ្វេងទៀតបាទចៅបុយភាកច្រើនគេសុកចិត្តបដូរក្តាប់ដៃបាទក្តាប់ដែលដឹងថាច័ន្ទតាក់នេះគឺក្តាប់ដៃខ្លាំងហើយបាទហក់ទាត់ដល់ទាត់ជើងស្នាមទាត់ឆ្វេងថែមទៀតដួលមួយពីរបីបាច់ហក់ទាត់ដល់6 7 8បន្តការប្រកួតទៀតបាទត្រឹមតែទឹកទី2បាទចាន់តាក់វាយឲ្យកីឡាករថៃរាប់បានម្ដងហើយបាទវាយឆ្វេងថែមដាំចូលមុខវាយឆ្វេងថែមដាំចូលមុខថែមខាងក្រោយទៀតចូលមុខទៀតអង្កែងមួយកែងមកអង្កងកែងផងទៅវិញបាទគាត់ទៅជើងស្នាមចាប់ជើងមកវាយស្នាមក្រោយវាយឆ្វេងថែមដាំទៀតវាយឆ្វេងថែមដាំទៀតបាទរុញបដៃស្នាមដើរចូលវាយស្នាមខោឆ្វេងវាយសងដល់ចៅបុយស្នាមបដៃរងជាប់ឆ្វេងវាយសងវិញអុកកែងកែងអុកសងបាទព្យាយាមវាយឲ្យកែងទៅវិញទៅមកកែងសងទៅវិញដល់ចៅបុយកែងស្នាមចៅបុយចាន់តាព្យាយាមរងសិនបាទវាយស្នាមបដៃស្នាមពីរដែរលោកអាញាកណ្ដាលទូទៅចាប់ញែកទៅនឹងពីរចេញពីគ្នាបែកទៅហើយបាទកែងរបស់ចៅបយចូលច្រើនពេកចាប់ទឹកទី2ផងដែរបាទតើថារលាត់ឬកាត់ចាននេះយ៉ាងម៉េចទេបាទគាត់មកជើងចូលទ្រូងត្រង់នេះអាញាកណ្ដាលក៏រាប់ទៅលើកីឡាករថៃហើយការឲ្យកែងបត់ត្រង់នេះបាទក៏ធ្វើឲ្យកីឡាករធុនចន្ទៈរបស់កម្ពុជាយើងបាទទទួលរងរបួសបែកពលខាងឆ្វេងផងដែរចាំតែជើងឯងហើយមកបាទសូមជើញទស្សនាការប្រកួតបន្តទៀតបាទចូលដល់ទឹកទី3ហើយបាទចំនួនគូអន្តរជាតិទី1ប្រចាំសប្តាហ៍នេះសម្រាប់ការប្រកួតការបាវមិនទាន់ដឹងណាគេទទួលបានទឹកប្រាក់1លានរៀលឡើយទេបាទបើស្មើគ្នាគឺម្នាក់5ខ្សែបាទតែបារាអត់ប្រកាសលទ្ធផលក៏អត់ឲ្យលុយដែរបាទចូលតាក់ឆ្វេងទៅចៅបុយតាក់ឆ្វេងតែមួយទៀតវាយឆ្វេងតែស្ដាំចាប់តាក់ដាក់ចូលទាត់ស្ដាំទាត់ស្ដាំមួយទៀតបាទវាយឆ្វេងតែស្ដាំទៀតតែយើងរឿងបដាល់បាទបដាល់នៅថ្ងៃទី20អាទិត្យក្រោយបាទការប៉ះគ្នារវាងបែបនេះអីអើយបាទទាត់ឆ្វេងហើយទាត់ថែមទៀតតែលោកអាញាកណ្ដាលមិនថាអីទេបាទអាចបន្តការប្រកួតបានបាទឡៃនិយាយរឿងថ្ងៃទី20បាទថ្ងៃអាទិត្យខាងមុខបាទការប៉ះគ្នារវាងបែបនេះផាក់អាវឯនឹងប្រូនបាទស៊ីអិនក៏នឹងធ្វើការប្រៃតបតួផងដែរបាទឈាមឥឡូវនេះអូចេញពីមុខរបួសរបស់កីឡាករធុនចន្ទៈក្រៃចៅបយភៀងយឹមដើរចូលទៅវាយគាត់ស្ដាំគេចផុតគាត់ស្ដាំមកជើងគាត់ឆ្វេងវាយស្ដាំវាយស្ដាំចៅបយដើរចូលវាយប្រៃរបស់ចន្ទៈវាយឆ្វេងចូលពោះចន្ទៈភៀងយឹមដកខ្លួនទៅក្រោយគាត់ជើងក្រោមគាត់យ៉ាងណាស់ទទួលពីមកកណ្ដាលសង្វៀនគាត់បន្តទៀតយើងដើរចូលរោងរបុកវាយឆ្វេងវាយស្ដាំវាយដៃគាត់ស្ដាំយើងយាមហក់ចូលបាទកែងកែងបាទចៅបយដើរវាយមកបាទចៅបយដើរចូលទៅទៀតគាត់មកជើងស្ដាំធាក់ស្ដាំផែមគាត់ស្ដាំខាងក្រោមចាន់តាក់លើកដៃជាសញ្ញាអត់ឈឺវិញបដៃវាយចូលពួរចាប់បដៃវាយចូលពួរបាទតែចៅបយឲ្យវាយទៀតវិញបដៃវាយចូលមុខចៅបយដើរចូលចាន់តាក់គាត់ស្ដាំខាងក្រោមស្ដាំជើងខាងលើគ្រាកកនេះជាប់លុអញ្ញាក៏ដាច់ចាប់នឹងពីញែកចេញពីគ្នាប្រកួតជាបន្ត
ឹកទី3ពូលកណ្ដាលព្រមឯកអន្តរជាតិដំណាក់រៀនជើងឯកប៉ារ៉ាបាលទឹកទី4ដោយហូការប្រកួតជាបន្តទៀតបាទចូលដល់ទឹកទី4ហើយសម្រាប់ការជួបគ្នារវាងហ៊ុនចន្ទៈនិងចៅបយសសុផាតគាត់ស្ដាប់ទៅមកវៃឆ្វេងវៃឆ្វេងថែមស្ដាប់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 បាទឆ្វេងឯងស្ដាប់គួរដល់គឺប្របីដៃមកតែចៅបយបាទក៏វៃទៅលើចន្ទៈវិញច្រើនដៃមកដែរនាំមកដើរនាំមកដែរវៃឆ្វេងចូលមុខវៃឆ្វេងតាមស្ដាប់ដល់ចូលទៀតបាទលុបលេងមកហៀងទៅហើយបាទជនចន្ទៈតែយ៉ាងណាក៏ដោយអ្នកកីឡាករគុណខ្មែររូបនេះត្រូវតែធ្វើការតស៊ូប្រកួតយ៉ាងស្វិតស្វាញមែនតើបាទវៃឆ្វេងតាមស្ដាប់ឆ្វេងតាមស្ដាប់វៃស្ដាប់សមកវិញដែរចៅបយគុណចន្ទៈព្យាយាមដកខ្លួនថយក្រោយគាត់ឆ្វេងវៃឆ្វេងដល់ចូលទៀតដកខ្លួនថយក្រោយទៀតអង្គគុណស្ដាប់វៃស្ដាប់អរគុណថយក្រោយទៀតបៃឆ្វេងចូលពោះគាត់ស្ដាំដល់ចៅបយយ៉ាឆ្វេងគាត់ឆ្វេងចូលទៀតគាត់ស្ដាំគាត់ស្ដាំតែបើបៃស្ដាំបាន2ដែរគាត់ស្ដាំចាប់ជើងជាប់អូយបាទគាត់រវាអុកពីក្រោយបាទបាច់មានដូចនេះទល់ចង្គំជាប់អុកចង្គំស្ដាំលោកអាជ្ញាក្រៅចាប់រំពីញ៉ែចេញពីគ្នាបាទប្រេកបន្តិចបាទដើម្បីជូតសម្អាតលហិតបាទចេញពីមុខរបួសរបស់កីឡាករទុនចន្ទៈលោកអាជ្ញាក្រៅគ្រូពេទ្យបាទគឺគាត់លើកចង្អុលដៃប្រែប្រាប់តលម្ដងតាមពិតគាត់វាយគូចុងក្រោយបាទតែសារការជិះអើចំពោះទុនចន្ទៈបាទគាត់ក៏មកជួយស្រែកប្រាប់ទៅម្ដងគាត់ឆ្វេងទៅចៅបយទៅស្ដាំទៅគុណចន្ទៈគាត់ឆ្វេងតែមួយទៀតវៃស្ដាំចូលគុលកកគុណបន្តគាត់ឆ្វេងមកជើងវៃស្ដាំមកដែរចាប់ទឹកទី4បាទគួតចូលដល់ទឹកទី5ជាទឹកដាច់ព្រាត់បាទគាត់ឆ្វេងមកជើងគឺជាកិច្ចចាប់ដើមរបស់ចន្ទៈវៃបានគាត់បានមុនបាទក្នុងដើមទឹកទី5នេះតាមដៃទៅលើចៅបយបាទចៅបយគាត់គេចូលកណ្ដាប់ដៃច្រើនមកដែរបាទហើយគុណចន្ទៈតាំងតាប់ទឹកទី2មកម្ល៉េះក៏ប៉ុន្តែកីឡាករនេះអាចថែរក្សាគោលជំហររបស់ខ្លួនបានយ៉ាងនឹងដរវេងដៃរបស់ចៅបយចូលគាត់ចូលទៅទៀតគាត់ឆ្វេងកិច្ចផុតគាត់ឆ្វេងមកជើងគាត់ឆ្វេងព្រមគ្នាគាត់ស្ដាំរោមចំបៃស្ដាំថែមឆ្វេងឆ្វេងស្ដាំឆ្វេងដៃវៃចូលមុខបាទសាប់ផងមកវិញដល់ចន្ទៈគាត់មកជើងស្ដាំចាប់ជើងជាប់លោកអាជ្ញាការចាប់គាត់ប្រកួតជាបន្តស្ដាំដៃស្ដាំពីរដៃវៃឆ្វេងស្ដាំឆ្វេងស្ដាំដោយចៅបយយកចូលខ្លួនចោលឡើងគាត់ស្ដាំគាត់ឆ្វេងវៃស្ដាំបាទប៉ោងប៉ិននេះយ៉ាងហើយក៏4ថ្ងៃដែរបាទទើបអាចស្រកវិញបានគាត់ឆ្វេងវៃស្ដាំបាទក៏ប៉ុន្តែក៏នៅតែឆ្លាញ់ទឹកចិត្តតស៊ូរបស់កីឡាករគុណបាទពួកពួកគេមានការអំណត់តស៊ូបាទគាត់បើជាអូនប្អូនខ្លះគាត់យោរឿងរ៉ាវវៃគ្នាបាទជាពិសេសបងប្អូននៅកិច្ចសាលាវៃគ្នាជាដើមបើឆ្លាញ់វិស័យកីឡាបដាល់បាទមកហាត់មកវៃស្ដាំទាត់ស្ដាំ
ៃឆ្វេងចូលពោះប៉ះដៃទៅមកបាទលុបដេកមកហៀងទៅហើយបាទចៅចន្ទៈបោះចោលដូចនេះបោះស្ដាំពីរជើងចៅបោយដល់ចូលបោះស្ដាំបៃស្ដាំសងវិញបៃស្ដាំថែមទៀតបាទមុននេះតិចមានកលាករជំនិតស្អីប្រើប្រូបាទគាត់ពីសិកហោទៅមុន70គីឡូជាងហើយគាត់ចង់ផៃទៅសុខម៉ែបច្ចាក់ដៃខាត់5បាទវៃឆ្វេងស្ដាំឆ្វេងស្ដាំវៃឆ្វេងស្ដាំសងទៅវិញដល់អញ្ញាកដាបាទសម្ពួរនឹងពីមករាសុងទៀតចប់ទឹកទី5បាទអតិធិជនលោកសេនាកញ្ញានឹងបានជៀបលទ្ធផលនៃការប្រកួតរបស់អ្នក5ទឹកគណៈកម្មការចៅក្រមបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយមិនឯកច័ន្ទ4-1ជ័យជំនះបានទៅលើកីឡាករបង្គោលខៀវចៅបុយសសុផាបាទដល់កីឡាករថៃចៅបុយបាទហើយក៏សូមចូលរួមសោកស្ដាយបងដែរគុណចន្តៈបាទតើចង់ឲ្យយើងទាំងពីរប៉ះគ្នាសាច់ក្មេងដល់ទីអីទេបាទ